េបាទូគាត់ជឿស្ដាប់ម្ដងអត់ដល់បានចុះក្រោយដូចនេះដូចនេះគាត់ជឿស្ដាប់មួយគាត់ស្ដាប់ទៀតមែនចូលមកដូចមួយនេះកាត់ដៃដូចដល់ទៅវិញមកមិនទឹកជឿនេះគាត់ដល់ទៅវិញដល់ទៅដល់ដៃដូចទីសេះហ្នឹងកាត់ដៃស្ដាប់ចុះគាត់ទៀតណាចុះតែធ្វើស្ដាប់ធ្វើស្ដាប់ទៅតាមណាបោះបងឡើងបោះបងឡើងដល់នេះជឿដៃមកទៅវិញតោះស្ដាប់ទៅវិញសិនហ្នឹងក្រុមតែងស្ដាប់បន្ទុកតែគេមិនមែនទេបាទក្រុមតែជួយតែស្ដាប់ជួយតែស្ដាប់មួយទៀតពីសិនហ្នឹងបងប្អូនកុំអត់គាត់តាក់ជឿរបស់ខ្លួនតែស្ដាប់ទៅវិញពីចិត្តហើយរបាយជួយយូរទៅតោះស្ដាប់ជឿរបស់មួយពីសិនហ្នឹងចូលមួយចិត្តហើយបាទតោះជិះជិះក្រោយពីសេនងតបៃស្ដាំស្ដាំទៅទៀតទៅមកមួយពីរតែទៅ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 ពីទីណាបាទតោះជិះជិះពីទីណាតបៃស្ដាំលោកចាប់គាត់ទៅណានេះបាទតាមទុកមកយកទៅជិះទៅហើយមកមកមកបាទរំតាមមួយប្រមួយ7 7 8 8បងតោកកូនទៅទីមួយរកដល់ហើយសម្បត្តិដែរចូលទៅសុំទៅវិញលះខ្លួនមកដែរចេះតែកុំទេថាការជួយស្ដាំជួយស្ដាំជួយស្ដាំអូជួយស្ដាំមួយទៀតជួយស្ដាំដូចនេះតើជួយថាអីជួយមិនដែរបើជួយទៅថាការជួយស្ដាំជួយស្ដាំជួយមិនដែរមិនដែរមិនដែរជួយស្ដាំជួយស្ដាំសេតទីបាយទឹកទីពីជំនោទីណែរូបអានទឹកទីកាត់តែស្ដាប់តាមជួយស្ដាប់តាមស្ដាប់ជួយតែបាយអោជុំបោះជគុំជុំជុំជុំនេះវាជាឡាយវិញមើលអរមីទេណាអូគេណៃសេកបខែតូនមុនទៅជាឡាយជេបាយពីតូនមុនទៅជាឡាយកាត់តែជួយតែស្ដាប់បាទជុំដូចនេះបញ្ញាដូចនេះមិនបាយបាយការបាទយីតាមបាយជួយស្ដាំជួយស្ដាំរបស់គុំជុំស្ដាំតាមពីគុំជុំគុំស្ដាំតាមពីវិជ្ជាណៃជុំគុំស្ដាំហើយរាល់ចាប់បាយបងគុំជាតោមានតាមបាយជួយតាមគុំមិនមានបានការច្បាស់ទេណាអឺកត់តាមស្ដាំមិនឯគុំទេជុំស្ដាំគុំទៅអីយ៉ាតាមគុំស៊ីម៉ែអីយ៉ាអីយ៉ាចិត្តតែគេទៅតាមទៀតអីយ៉ាគុំជុំអោបរោសត្រៀមអរិទ្ធិទីនេះចាប់តែឆ្វេងរកគុំឲ្យបោះឆ្វេងមួយទៀតអាយោយោណាចាប់គុំឆ្វេងសងឆ្វេងរីអេអាពុជិបតទៅតាមឆ្វេងយ៉ាងទូទៅតាមអង្គនេះវិជ្ជាហើយចូលរកវិជ្ជាហើយចាប់តែបាយបាយគួរសេងគុំគុំតបណ្ដៃគុំរៃថាអោគីចូលទៅគុំស្ដាំសូមជួយវិញស្ដាប់មើលវិញពិចារណាវិ
ាហើយកុំជឿស្នាមមកលោកក្រាប់ដៃឆ្វេងខែស្នាមវិជ្ជាដៃដូចគ្នាឆ្វេងស្នាមស្នាមវិជ្ជាដៃដូចគ្នាទីនេះដែរជុំកុំស្នាមជុំកុំស្នាមជុំដៃឆ្វេងដៃទៅមកកាវិញសូមឆ្វេងស្នាមមកស្នាមចូលឆ្វេងស្នាមទៀតមិនដឹងពីប្រមាណរយដៃនេះច្រើនណាស់អើច្បាប់ដៃឆ្វេងគុំបច្ច័ងគុំគុំបច្ច័ងបាច់មកពួកវិញក្រាប់ដៃជាណៃគុំបច្ច័ងវិញក្រាប់ដៃស្មោះវិញអើយូយសាក់សាក់ទៅសាក់សាក់ណែនលោកអ្នកដល់ចាំបាយអូណាណៃចូលជាមួយជឿស្គាល់ជាល់វីដេអូឡើងឆ្វេងផ្លៃដៃស្ដាំតបតៃបានមកពូឆ្វេងខាងស្ដាំទៅនេះតបតៃស្ដាំកាន់ពេញអាយ៉ាគ្រីអស់អង្គុយនេះនឹងខ្លួនហើយតបជើងស្ដាំអាយ៉ាសេចក្ដីគេប្រយ័ត្នជឿដែរតបសុំខ្លួនវិញជើងជឿក្រោមតបតៃពីជឿដែរចូលខ្លួនចាប់ទៅទីអើតបតៃជឿមុនពីជឿដែរនឹងមកទៅទូទីដែរអំរែកខ្លួនអ្នកអាវ៉ៃបុនតជើងក្រុមមួយវិជាបាយញើឆ្វេងញើបបៃខុំតក្រដៃហើយអាក្រដៃឆ្វេងមួយញើនេះឈឺបកគេបាទញើឆ្វេងខាត់ស្រាំគុំជួអត់ត្រាក់ខុំឡោមែនទេសិង្ហគេនឹងខ្លួនដែរក្រដៃបៃបាទមួយតបបមួយទៀតតក្រដៃតខុំមួយមួយទៀតវិជាបាយក្រដៃក្រដៃស្រាំគុំជួមិនត្រាក់ខុំក្រដៃឆ្វេងសោវិញខ្ញុំជួបខ្ញុំជួបខ្ញុំជួបបាក់ចិត្តរងតែតាក់ដៃវិញអាយយយកទៀតរងណា2 3 4 5 6 7 8 រត់ប្រមែងសេងហុងទឹកចិត្តជាកណាកោពេលទៅដឹកកាសសតលោកឯងសោកសក្តាក៏ដល់បៃឆ្វេងយកមកឈឺបៃវិញបើចូលដល់ដល់បៃបើហើយបើកុំស្លាំក៏ដល់បៃបើក៏ដល់បៃឆ្វេងចិត្តអាចកុំស្លាំមកទៀតមិនអីឆ្វេងថាស្លាំតួនឆ្លាំបៃស្លាំឆ្វេងវិញស្លាំចូលឆ្វេងមួយចុងឈឺព្រៀនសោកទៅទៀតមិនបើថាការមិនចង់គាត់ក៏ដល់បៃឆ្វេងទៅវិញយើងក៏ស្ដាំបាត់ចិត្តតជាក្រោមជាបាយខែបីជាជាប់គ្នាតំណបៃឆ្វេងហេចង់កៀងដែរដល់ពេលមកបាត់ឆ្វេងពីដៃចង់ពីសេងហុកក្រាប់ដៃគុំដៃគុំដាក់ដៃស្ដាំកុំសោះមួយអូ2 3 4 4 5 5 6 7 7 8 8 មិនតក់ទៅទៀតបន្តកាប់ប្រកួតជាបន្តទៀតនេះពលកំដៅនៃទឹកដៃគាត់ជើងស្ដាំមួយទៀតគាត់ស្ដាំខាងនេះស្ដាំបីជើងពីជើងដៃបើកដៃបើកដៃឆ្វេងចង្កឹះវិញហើយនេះចូលស្ដាំមួយទៀតហើយតែតែគាត់ស្ដាំខាងនេះពីជើងដៃគាត់ស្ដាំបើកដៃស្ដាំឆ្វេងស្ដាំមួយទៀតគាត់ស្ដាំបីឆ្វេងស្ដាំមួយជាប់ទឹកទីបីសម្រាប់កណ្ដាលគាត់ពីចូលកណ្ដាលឆ្វេងមួយ
Nu mai de ce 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 am tăi oamenii, tot ce înseamnă bâni, fi ce n-ai. Că n-am dai, nu n-am dai, ce-am copil, nu n-am dai din ai. Tot timpul n-ai, că mai faci ca pic mai n-ai. Că n-am mai să n-am. Ce-am copil, ce-am bâni, că n-am dai, să-mi bâni, fi ce n-ai. Tot ce ce vei mui, tot să-mi bâni. Că n-am dai, ce vei mui. ទៅទៀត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 
ទៅសាកន្លងពីណាបុកបុកគ្នាសូមមែនតើមកគូនេះអូមកបាទមិនធម្មតាបាទដូចបានជំនាញជួចទៅតែមានទឹកទី1មកក៏ទៅជួមកវាយលោកបាទបាទយ៉ាងណាក៏ដោយបាទសិង្ហហងគាត់ស៊ូដែរបាទគាត់លើកបាទលើកមកតទៀតបាទតរហូតបាទនេះបាទបើសិនជានៅលោកកញ្ញាអានៅរាប់ទៀតចូលគាត់នៅវាយទៀតបាទតែបាទមិនអាចឲ្យគាត់រាប់ច្រើនលើបានទេបាទគឺ4លើកហើយបាទចឹងគឺបាទត្រូវតែបញ្ចុះបាទសូមអរគុណកីឡាករបងកុលខៀវ